នៅមេរៀនមុនយើងបានរៀនពីចម្លាស់នៃឥនធាតុយកអែធាតុគ្រូឲ្យឧទាហរណ៍ឧទាហរណ៍យើងមានអក្សរមានអក្សរយើងមានអក្សរ A អក្សរ B អក្សរ C អក្សរ C យើងមាន3អក្សរយើងយក2យកមកឆ្លាស់ A ទីនេះយើងហៅថា2យក2មកឆ្លាស់យើងឆ្លាស់បានប្រមាណរបៀបយើងឆ្លាស់ A B យើងឆ្លាស់បាន B B A យើងយក A C យើងបាន C C A យើងយក B C យើងបាន C B សរុបមកចំពោះអក្សរ3កាលណាយើងយក2យកមកឆ្លាស់យើងបាន6របៀប6របៀបនេះបើយើងគណនាតាមរូបមន្តយើងប្រើរូបមន្តមកគណនាវិញយើងដឹងថារូបមន្តនោះគឺចម្លាស់ចម្លាស់អីចម្លាស់នៃចម្លាស់នៃឥនធាតុដោយយើងយកអីយកអែធាតុយកអែធាតុមកឆ្លាស់នេះជារូបមន្តនៃចម្លាស់នៃអីនៃឥនធាតុដោយយកអែធាតុមកឆ្លាស់អញ្ចឹងយើងស្មើប្រមាណយើងស្មើនឹងនេះ n គឺទីនេះវា3 factorial ចែកនឹង3ដក2 factorial factorial ស្មើនឹង3ដក2គឺ1 factorial 1 factorial ស្មើនឹង1អញ្ចឹង3 factorial ស្មើនឹង6របៀបយើងមិនបាច់យកអក្សរមកឆ្លាស់បើយើងគណនាក៏ឃើញ6របៀបដែរនេះហៅថាចម្លាស់នៃឥនធាតុយកអែធាតុប៉ុន្តែសូមបញ្ជាក់ថាធាតុនេះអត់ប្រើឡើងវិញទេបើធាតុអត់ប្រើឡើងវិញយើងប្រើរូបមន្តបែបនេះប៉ុន្តែមេរៀនរបស់យើងនេះយើងបាននិយាយថាធាតុអាចប្រើឡើងវិញធាតុអាចប្រើឡើងវិញយ៉ាងដូចម្ដេចគ្រូយកឧទាហរណ៍យើងមានអក្សរ A B C ឥឡូវយើងយក2មកឆ្លាស់ដូចអានឹងចឹងបើយក2មកឆ្លាស់យើងបានអីយើងបាន A B យើងបាន B A យើងបាន A C យើងបាន C A ឥឡូវយើងយក B C យក B C យើងយក C B យើងយកមកឆ្លាស់ដោយសារថាអក្សរនេះវាអាចប្រើឡើងវិញឧទាហរណ៍ថា A យក A ប្រើមុនគេដោយសារ A អាចប្រើឡើងវិញយើងអាចមានឱកាស A A ម្ដងទៀតឧទាហរណ៍យើងយក B មកប្រើម្ដងហើយនោះដោយសារ B វាអាចប្រើឡើងវិញក៏យើងអាចឲ្យ B អាចមាន BB ដោយសារ C នេះអាចប្រើឡើងវិញទៀតក៏យើងមាន CC អញ្ចឹងសរុបមកគឺអក្សរ3ហើយបើយើងយក2មកឆ្លាស់ហើយអក្សរនឹងអាចប្រើឡើងវិញអាចប្រើឡើងវិញប្រមាណដងបើយើងយក2មកឆ្លាស់វាប្រើឡើងវិញ2ដងគឺយើងអាចមាន9របៀបគឺរបៀបនេះច្រើនជាងរបៀបដែលមិនប្រើអក្សរឡើងវិញអញ្ចឹងថ្ងៃនេះយើងចង់អីយើងចង់ដឹងថាតើរូបមន្តអ្វីរូបមន្តយ៉ាងដូចម្ដេចដើម្បីគណនាចម្លាស់នៃឥនធាតុយកអែធាតុយើងដឹងថាចម្លាស់នៃឥនធាតុយកអែធាតុអត់ប្រើឡើងវិញរូបមន្តវាចេះចុះបើប្រើឡើងវិញរូបមន្តវាយ៉ាងដូចម្ដេចគឺគោលបំណងរបស់យើងចង់រៀនអញ្ចឹងឥឡូវដើម្បីជាឧទាហរណ៍ដើម្បីចង់បង្កើតរូបមន្តអញ្ចឹងដើម្បីបង្កើតរូបមន្តយើងយកលេខយកមកសាយកលេខជាឧទាហរណ៍ដើម្បីយកមកធ្វើជាក់ស្ដែងមកសាចេញពីឧទាហរណ៍ហ្នឹងហើយបានយើងឈានទៅរកទូទៅឥឡូវយើងមាន4លេខ4លេខ1 2 3 4យើងមាន4លេខ4លេខយើងចង់បានយកលេខហ្នឹងទៅអីយើងចង់បានយកលេខហ្នឹងទៅ ផ្សំចំនួន2ខ្ទង់ផ្សំចំនួន2ខ្ទង់អញ្ចឹងអាម៉ាថាចំនួន2ខ្ទង់អាម៉ាយ៉ាងលេខ1លេខ2វាបាន12ហើយឬក៏យើងយក2 1វាអាច21អញ្ចឹងយើងផ្សំបានច្រើនណាប៉ុន្តែគេប្រាប់ថាលេខអាចប្រើឡើងវិញបើលេខប្រើឡើងវិញមិនមែន1 2 2 1វាអាច1 1 11 22ក៏បាន33ក៏បាន44ក៏បានគឺលេខអាចប្រើឡើងវិញគឺយើងមានមានរបៀបច្រើនអញ្ចឹងបញ្ហាគេសួរថាតាមមានប្រមាណរបៀបអញ្ចឹងដើម្បីរាប់ចំនួនដែលមាន2ខ្ទង់បានគ្រប់នោះយើងប្រើរូបព្រួញរូបព្រួញយ៉ាងម៉េចរូបព្រួញអាម៉ាយើងដឹងថាមាន1 2 3 4យើងដាក់ទីនេះ1 2 3 4ឥឡូវ1យើងយក1មុនយក1ទៅធ្វើខ្ទង់10អញ្ចឹងអាខ្ទង់រាយនេះខ្ទង់រាយវាអាចអាច1អាច2អាច3អាច4 6អាចប្រើឡើងវិញអញ្ចឹង1ខ្ទង់យើងអាចធ្វើខ្ទង់អាខ្ទង់10ក៏បានបើយើងយក2ធ្វើខ្ទង់10វាខ្ទង់20ខ្ទង់30ខ្ទង់40អញ្ចឹងយើងអាចបានយើងអាចបានរបៀបនេះបើថាចំនួន2ខ្ទង់វាអាចបាននេះខ្លះវាអាច11 12 13 14អាហ្នឹងក៏ណា4របៀបដែរ21 22 23 24វាមាន4របៀបទៀត31 32 33 3ពីព្រោះថា3មិនក៏3ព្រោះ3អាចប្រើឡើងវិញអញ្ចឹងយើងមើល4 4 4ឡើង6ទៅ10របៀបចុះបើសិនយើងគណនាចេះវិញចុះនេះ4ជំរើសមានជំរើស4បើយើងប្រើរូបព្រួញចេះវិញរូបព្រួញចេះវិញទី1យើងមានរបៀបរបស់យើងគឺអីអាច1អាច2អាច3អាច4ដំបូងយើងចេញ4ហើយឥឡូវចេញ4ទៀតអញ្ចឹង4ទល់នឹង4វាយ៉ាងម៉េចវាឃើញ4គុណនឹង4 4គុណ4យើងឃើញថាបើចង់ផ្សំចំនួន2ខ្ទង់យើងមាន4គុណនឹង4ស្មើនឹងអីស្មើនឹង16របៀប16របៀបបើសិនយើងសង្សេចេះចង់សេចេះក៏បានដែរ4មកពី4 4ស្វ័យគុណ2យើងអាចសម្គាល់ថាឥឡូវ4នេះគឺ4លេខ2នេះគឺ2ខ្ទង់អញ្ចឹង4ស្វ័យគុណ2ក៏បានដែរឥឡូវយើងមើលនេះជាចំនួនដែលមានចំនួនលេខមានលេខ2ខ្ទង់ចុះឥឡូវយើងប្រើ3ខ្ទង់មើលប្រើលេខដដែលនេះយើងចង់ផ្សំចំនួន3ខ្ទង់កាលណាយើងផ្សំចំនួន3ខ្ទង់លេខនេះអាចប្រើ3ដងមានន័យថាលេខ1អាចប្រើ3ដងលេខ2 3ដងលេខ3 3ដងតើយើងមានប្រមាណរបៀបយើងមានប្រមាណរបៀបអញ្ចឹងយើងមើលថារបៀបឥឡូវអានេះលេខ1យើងបែកជាផ្នែក4អាហ្នឹង2ខ្ទង់ឯងចុះឥឡូវយើងចង់បាន3ខ្ទង់មួយនេះវាអាចបែកជា4ទៀត1 2 3 4គឺលេខ1លេខ2លេខ3លេខ4ឃើញទេយើងមាន4 4ទៀតដែរអញ្ចឹងចំនួននេះកាន់តែច្រើនគឺចំនួននេះគឺ4គុណនឹង4គុណនឹង4អញ្ចឹងយើងឃើញថា4គុណនឹង4គុណនឹង4ស្មើនឹង64របៀបគឺ64របៀបយើងសរសេរអីសរសេរ4 4ស្វ័យគុណ4ស្វ័យគុណ3គឺ64របៀបនេះជារូបមន្តនៃចម្លាស់នៃអីនៃ4លេខបើយើងប្រើយើងយក2យកមកឆ្លាស់អញ្ចឹងយើងបាក់4ស្វ័យគុណ2បើយក3មកឆ្លាស់យើងបាន4ស្វ័យគុណ3អញ្ចឹងជាទូទៅបើយើងមាន n លេខហើយយើងឆ្លាស់យើងយកឆ្លាស់ r យើងយក r មកឆ្លាស់អញ្ចឹងយើងប្រកាសជាបាន n យើងប្រកាសជាបានអីប្រកាសជាបាន n ស្វ័យគុណ n ស្វ័យគុណ r នេះជារូបមន្តនៃចម្លាស់នេះជារូបមន្តចម្លាស់នៃ n នៃ n នៃ n លេខដោយយើងឆ្លាស់យក r យក r ឆ្លាស់ដូចឆ្លាស់យក r ហ្នឹងចង់និយាយថាបើសិនជា r នេះចង់និយាយខ្ទង់ហ្នឹងយកខ្ទង់ហ្នឹងយើងឆ្លាស់2ខ្ទង់ឆ្លាស់3ខ្ទង់ឆ្លាស់ r ខ្ទង់បើឆ្លាស់2ខ្ទង់លេខប្រើ2ដងឆ្លាស់3ខ្ទង់លេខប្រើ3ដងបើឆ្លាស់ r ខ្ទង់លេខនេះត្រូវតែប្រើ r ដងយើងបានរូបមន្តនេះនេះជារូបមន្តចម្លាស់នៃ n ធាតុយក r ដែលលេខនីមួយៗអាចប្រើឡើងវិញនេះជារូបមន្តនេះ ដើម្បីអនុវត្តរូបមន្តនេះសួររូបមន្តនឹងប្រើចំពោះអីរូបមន្តនេះច្រើនតែប្រើចំពោះគេធ្វើលេខឡានឬក៏លេខទូរស័ព្ទគេប្រើសម្រាប់ធ្វើអញ្ចឹងធម្មតាក្នុងការបង្កើតលេខឡានក្តីលេខទូរស័ព្ទក្តីលេខឆ្នោតក្តីនោះគឺគេពិចារណាប្រើលេខអញ្ចឹងគេប្រើលេខ0 1 2 3 4យើងមាន10លេខ10លេខឧទាហរណ៍គ្រូយកលេខទូរស័ព្ទចុះធម្មតាលេខទូរស័ព្ទយើងក្រៅពីក្បាលយើងដកចេញយើងមានលេខច្រើន6ខ្ទង់អញ្ចឹងក្នុង0 1 2 3 4ដល់9នេះបើយើងលេខទូរស័ព្ទ6ខ្ទង់នេះយើងដឹងថាយើងអាចធ្វើបានប្រមាណលេខខុសៗគ្នាយើងដឹងទេយើងដឹងថាតើយើងអាចបំរើអតិថិជនបានប្រមាណលេខបានប្រមាណលេខកុំឲ្យជាន់គ្នាកុំឲ្យជាន់គ្នាតាមមានប្រមាណលេខខុសៗគ្នាប៉ុន្តែលេខគេបានបញ្ជាក់លេខអាចប្រើឡើងវិញបើយើងមិនប្រើឡើងវិញយើងបានតិចណាស់ប្រើឡើងវិញចង់និយាយថាបើលេខ9អាចប្រើ9 9 9 9 9 9 6ដងលេខពិសេសអញ្ចឹងយើងដឹងថាម៉េចដើម្បីរកចំនួនដងនេះយើងដឹងថានេះវាមាន10លេខអញ្ចឹង n ស្មើប្រមាណពេលនោះគឺ n ស្មើនឹង10អញ្ចឹង6ខ្ទង់អញ្ចឹង r ស្មើ6អញ្ចឹងចំនួនដងងាយទៅគឺ n ស្វ័យគុណ r n ស្វ័យគុណ r n ស្វ័យគុណ r គឺ10ស្វ័យគុណ6គណនាទៅគឺ1លានរបៀបអញ្ចឹងបើសិនជាគេយកលេខនេះ10លេខនេះតែផ្សំជាលេខទូរស័ព្ទដែលមានលេខ6ខ្ទង់គេអាចធ្វើបានដល់6 6 1លានណា1លានលេខនោះ1លានលេខនោះនេះគឺអត្ថប្រយោជន៍បីគឺសម្រាប់យើងប្រើសម្រាប់អីសម្រាប់ប្រើក្នុងការធ្វើលេខទូរស័ព្ទឬលេខឡានអបប្រមាណលេខឡានរបស់យើងនេះយើងដឹងថាលេខឡានរបស់យើងនេះគឺមានតែ4ខ្ទង់ទេប៉ុន្តែយើងប្រើលេខដដែលនេះយើងប្រើលេខ0រហូតដល់9នេះមាន10លេខនេះបើលេខឡានមានបើលេខឡានមាន10មាន4ខ្ទង់តើយើងអាចបង្កើតបានប្រមាណលេខខុសៗគ្នាឥឡូវខ្ញុំប្រើរូបមន្ត n នេះវា10 10ដោយសារលេខឡានរបស់យើងនេះគឺប្រើតែ4លេខឯងចឹង10ស្វ័យគុណ4 10ស្វ័យគុណ4ស្មើនឹងប៉ុន្មានស្មើនឹង1 1 10000ស្មើនឹង10000ស្មើនឹង10000លេខអញ្ចឹងដើម្បីឲ្យបានលេខច្រើនយើងដាក់សេរីទៅដាក់ A ទៅបើដាក់ A បាន10000 B បាន10000ទៀតហើយយើងដាក់ A បាន10000យើងដាក់ A ក្បាល A ទៅបាន10000ណាបើក្រោយទៀតយើងចង់បានលេខថ្មីដាក់ដូតដាក់ B ទៅណា B ទៅបាន10000អញ្ចឹងហៅសេរីអញ្ចឹងគេចង់ដឹងចំនួនឡាននេះមានប្រមាណឡានគេមើលសេរី A សេរី B សេរីឡើងដល់ណាសេរីនីមួយៗមាន10000អញ្ចឹងយើងដឹងថាអាចឆ្លុះបញ្ចាំងថាយើងអាចដឹងចំនួនរថយន្តហ្នឹងមានប្រមាណនេះគឺអត្ថប្រយោជន៍របស់ចម្លាស់នៃ n ធាតុដោយយក r ធាតុយកមកផ្សំហើយលេខហ្នឹងអាចប្រើឡើងវិញគឺរូបមន្តនេះសម្រាប់អីសម្រាប់គណនាសម្រាប់គណនាលេខទូរស័ព្ទចំនួនលេខទូរស័ព្ទចំនួនលេខឡាននោះឯងសូមអរគុណ